ខ្ញុំឃើញតប្រាប់ខ្លួនឯងថាខ្ញុំខ្លាចខ្ញុំមិនអាចដើររកស្នេហាបានប៉ុន្តែអត់អីទេពីព្រោះខ្ញុំរើឃើញគីដាត្រូវហើយខណៈដែលគិតថាស្រីដូចខ្ញុំអាចដើររកគូព្រេងសំប៉ុណ្នេះអូនតាំងថាយ៉ាងត្រូវសង្គមអ្នកណាគេទេចាបងសំឡាញ់នំប៉ាវពេញចិត្តបានចិត្តជាមួយពេញចិត្តបានចិត្តយើងខ្ញុំអាចជួយមនុស្សគ្រប់សពបានដើររកស្នេហាស្រួលបំផុតចាត្រូវហើយលោកអ្នកផ្លែក៏ special ប៉ុណ្ណាស្នេហាគ្រាន់ជាមកคลิกទេអូបានហើយស្រីស្អាតអូខេសូមជម្រាបលាម៉ាមីបាយនេះសាក់ពេញចិត្តបានចិត្តអូលោកនេះចូលចិត្តហូបប្រហុកទេអូប្រហុកខ្ញុំចូលចិត្តមែនទេនំប៉ាវឃ្លានទេចង់ញ៉ាំនំប៉ាវទេត្រូវការនំប៉ាវទេអ្នកត្រូវការពេញចិត្តបានចិត្តសូមឆ្លើយសំណួរយ៉ាងខ្ញុំអ្នកចូលចិត្តក្លិនដូណាត់ទេក្លិនដូណាត់ទឹកអប់ខ្ញុំជាក្លិនដូណាត់អត់មានអ្នកណាបបកពេកទេសារ៉ាពេញចិត្តបានចិត្តឥឡូវយើងខ្ញុំយកចម្លើយរបស់អ្នកហើយនឹងដាក់ចូលបរិធានយើងចាមានបែកព្រីទេយើងខ្ញុំមាន29ចំណូលចិត្តទាំងគ្នាយើងខ្ញុំមានលក្ខណៈសរសើរពីសមត្ថភាពក្រុមហ៊ុនយើងខ្ញុំសូមកុំអោយឱកាសនេះត្រឡប់ផុតទៅសក្តីស្នេហាចាប់ផ្ដើមជាមួយនឹងពេញចិត្តបានចិត្តបើអៀនកំព្រួយចុចចូល computer www.penchatbanchat.com បើໄວក្នុងរយៈពេល1ម៉ោងអត់កាត់ថ្លៃទេ